នេះខ្ញុំចាក់ខ្ញុំបង្ហាញពីរបៀបដែលយើងដាក់ធ្វើ visual ពេលយើង break down cost នេះខ្ញុំបាន break down ការងារមួយការងារនៅខាងពេញតែគម្រោងរបស់គេស្អាតណាព្រោះជាធម្មតាបើផ្ទះតិចតួចអីផ្ទះល្វែងអីនេះនេះ ground slab អញ្ចឹងគេអត់ធ្វើ ground slab ទេពេលច្រើនគេធ្វើជាប្រភេទ plinth ណាអញ្ចឹងអាហ្នឹងវា standard របស់គេស្អាតឡើងហ្នឹងអញ្ចឹងអ្នកខ្លះគាត់យល់ខុសកន្លែង slab ហ្នឹងណាដាក់តម្លៃជា lump sum ចូលទៅពីពេលច្រើនអា ground slab ហ្នឹងវាចេះចេញជាពីរពេលច្រើនគេប្រើ slab on ground និង slab on beam ហ្នឹងភាសាបច្ចេកទេសហើយបើសិនជាយើងចាក់ plinth compact ថ្មយើងហៅ slab ដែរអាហ្នឹងក៏ពិតវាមិនមែនជា slab ទេអឺការធ្វើការរបស់វាខុសគ្នាដែរហើយប្រភេទ slab on beam និង slab on ground គេធ្វើមិនអឺតម្លៃវាខុសគ្នាដែរអាស្រ័យលើ material អានេះគេហៅប្រភេទ slab on beam អញ្ចឹងនៅពេលយើងចាក់ slab មកគឺធ្នឹមរបស់យើងរត់ connect ជាមួយនឹងដែក slab ហើយចាក់ជុំគ្នាអាហ្នឹង slab on beam ដល់ពេល slab on ground ពីច្រើនគឺគេរត់ផ្ដាច់ផ្ដាច់ធ្នឹមផ្សេងផ្ដាច់អត់ slab ផ្សេងក្រោយគ្នាហើយតម្លៃពួកហ្នឹងក៏វាអាស្រ័យលើ material ដែរអញ្ចឹងដើម្បីបាន material យើងត្រូវ break down ថាយើងចាយដែកអស់ប៉ុន្មានយើងចាយអឺបេតុងអស់ប៉ុន្មានចាយទៅលើអឺ plastic layer ហ្នឹងអស់ប៉ុន្មានហើយអានេះខ្ញុំកំពុង break down វេលាហ្នឹងវេលានៅខាងពេញហ្នឹងហើយអានេះខ្ញុំបង្ហាញឲ្យមើលទេគាត់ថារបៀបខ្ញុំធ្វើការគឺខ្ញុំមាន break down របស់ខ្ញុំខ្ញុំគណនាក្នុងហ្នឹងហើយអានេះតើទៅនឹង quantity យើង mark up ភាគរយបាត់បង់ឯងអញ្ចឹងអានេះតើទៅនឹងតម្លៃអីផ្សេងៗអញ្ចឹងទៅអញ្ចឹងចំពោះការងារនៅពេលយើងចេញឲ្យ client គឺយើងត្រូវសិក្សាច្បាស់អញ្ចឹងដើម្បីការពារបង្ការបង្ការទាំងការចាយយើងវា over ពេកបង្ការទាំងយើងធ្វើទៅអត់ចំគោលដៅអញ្ចឹងតម្លៃចេះដាក់ទៅពីអញ្ចឹងភាគច្រើនអ្នករកស៊ីក្នុងវិស័យហ្នឹងដើម្បីយើងចេះ break down អស់ហ្នឹងគឺល្អជាងជាយើងជិះវៀងយើងចេះអា lump sum lump sum ទៅតែមិនដឹងទៅផ្លូវណាអាហ្នឹងចាំមើលពេលមានពេលច្រើនខ្ញុំធ្វើ cost calculate ហ្នឹងតិចបន្តិចចែកលេខដល់បងបងដែលគាត់ម៉ៅការទូទៅគាត់អាចយល់ច្រើនពីរបៀបគណនាហ្នឹងអញ្ចឹងចំណុចទូចៗហ្នឹងមិនសមថ្ងៃតិចថ្ងៃតិចទៅដល់ពេលបងដាក់តម្លៃសិក្សាអីផ្សេងៗគឺច្បាស់លាស់ហ្មងអត់យើងអត់ lump sum អត់ធ្វើទៅបារម្ភខ្លាចខាតខ្លាចខុសណាព្រោះធម្មតាការដាក់តម្លៃមួយមួយគឺវាមានបច្ចេកទេសធ្វើរបស់វាដូចខ្ញុំយកឡើងពីខាងធ្វើ slab ហ្នឹងអញ្ចឹងប្រភេទ slab អាគារដែលយើងអត់ធ្វើ slab យើងប្រើ plinth concrete ជំនួស slab ហ្នឹងយើងប្រើក្នុងបរិបទដីបំបិចទីសយរបស់យើងបើយើងបង្អាប់ខ្ពស់អត់ចាក់គ្រប់នឹងខ្ពស់អត់ហើយចំពោះតម្លៃរបស់វាក៏ខុសគ្នាច្រើនដែរមានខុសតិចណា material ក៏ប្រើខុសគ្នាដែររបៀបធ្វើការវាក៏ខុសគ្នាពេលខ្លះគេធ្វើ beam មុនទៅហើយគេចាំបញ្ចប់ slab ពីក្រោយទៅពេលខ្លះ beam មួយ slab គេចាក់ connect ជុំគ្នាទៅនេះចំណុចល្អរបស់វាហើយនេះខ្ញុំកំពុង break down project នៅខាងភ្នំពេញមួយមួយក្រុមការងាររបស់ខ្ញុំOK, bye bye.